Target. លើកទី1ណាដែលខ្ញុំឃើញគេយក Leslie ដាក់ EXP មើលគ្នាយើងមានតែគេដឹងអត់ថាអសូរតែខ្លួនឯងហ្នឹងលេងកើតទៅខ្ញុំ MM នេះដំបង early ហ្នឹងម៉ាយ៉ាខ្ញុំណាបាញ់ការីគេនឹងដាច់ខ្យល់បាត់ហើយគាត់ចូលដល់ game ថាវាយយកតែម្ដងដល់ពេលខាង Leslie វិញងាប់បផ្លែតពីរដងយើងហើយខ្ញុំមក game ហ្នឹងដែរគេថា Savage ផងមេម្យ៉ាផងដេញវាយ enemy ឡើងពេញ map ណាបានតែងល្អតែ on EXP មួយគាត់ free kill គេខ្លាំងពេកអញ្ចឹងទៅងាយបានលេងឈ្នះណាតែ game នេះបាន4នាក់ដែរចេះលេងអញ្ចឹងទៅ ដឹងគិតស្អីឯងមើលណាគេខ្លះធ្លាប់ជួបដូចខ្ញុំអឺគ្នាយើងយក Leslie មកលេង EXP អញ្ចឹងណានេះខ្ញុំទៅជួបលើកទី1ដឹងว่าគិតស្អីគាត់គាត់មិនសុំយើងលេង MM ហ្មងទៅអញ្ចឹងដែរទៅឯងយក lane EXP ហើយយក Leslie ដល់ EXP វិញអត់យល់តែបានតែងខ្ញុំចេះលេងណាគាត់មកក្បាយខ្ញុំរហូតអីចឹងទៅកុំឲ្យ game ហ្នឹង defeat ទៀតបាទនិយាយមែនណាហួសចិត្តតែម្ដងយក Hero Leslie មកដាក់ EXP គេអត់ងាប់រហូតហើយខ្ញុំមិនលេងអត់កើនណា game នេះគឺថាខ្ញុំវាយទាំងបើ early ដល់ late ហ្មងនិយាយមែនទឹកដៃគេថាមិនធម្មតាទេអ្នកនរគ្នាដឹងស្រាប់ហើយ Sky Spear ខ្ញុំ80បាទនឹងហើយគ្នាយើងបាទបើចង់ដាក់ពេជ្រ Mobile Legends ក៏ដូចជា Free Fire ខ្ញុំមានលក់ធម្មតាទេchat មកក៏បានដាក់តាម website Simon Store ក៏បានដែរដាក់ភ្លាមបានភ្លាមហ្មងរហ័សទាន់ចិត្តណាហើយ game នោះដែរគេថា Victory ហើយ Victory ដោយសារខ្ញុំនឹងតែងរបស់ខ្ញុំទេបើ AEP ឆ្កែសុទ្ធឲ្យលេងអត់កើតទេទឹកដៃដូចអាចនឹងកាក់ខ្លាំងមែនតើនិយាយត្រង់។